តែពីនោះទៅគាត់ទេឥឡូវ បាទ ដូចកញ្ញាពួកយើងរស់ច្រៀងទីចូលដោយឆ្នាំថ្មីនៃលោកកាតាមប្រពៃណីខ្មែរគេលេងភ្លេងហើយគេលេងភ្លេងហើយអូយម៉ា បាទ សួស្តីបងប្អូនអរគ្នា ថ្ងៃនេះយើងមកធ្វើការតម្លើងជាមួយនឹង Class D ណា នេះជាប្រភេទ Class D 2000 ហើយជាមួយនឹង500មួយស្លឹក សម្រាប់ប្រតិជនរបស់យើងនៅខាងតំបន់ផ្សារភ្នំខៀវណា ផ្សារភ្នំខៀវនៅខាងខេត្តកោះចេះ។ អញ្ចឹងគាត់តម្លើងជាមួយនឹង Class D 2500វ៉ាត់យកទៅលេង ហើយអានេះគាត់អត់ចែកសាប់សង់ទេ គាត់ដាក់គាត់មានប្រេគាត់ចែកឲ្យស្រេច អញ្ចឹងគាត់ឲ្យយើងរៀបតែប៉ុណ្ណេះទេ។ ហើយឈុតធំនេះគឺកង់ដង4គ្រាប់ណា ហើយឈុត1500មានតែឈុតវាមានតែ2គ្រាប់ទេ ហើយឈុត2000ឡើងមាន4 ហើយកង់ដងនេះបងប្អូនចង់ថែមបានបងណា មួយគ្រាប់5ដុល្លារ ថែមទៅលុយតាមហ្នឹងនេះ អញ្ចឹងយើងអីវ៉ាន់ទៅចូលបងណា ទៅមកដល់អីវ៉ាន់ផ្ទះអីវ៉ាន់មានតែបានឡើងទៅចូលថ្ងៃហ្នឹង ហើយចាប់ផ្ដើមសម្រុកតម្លើងឲ្យបងប្អូនគាត់បានកក់លុយ។ អញ្ចឹងគឺយើងតម្លើងតតឲ្យសិននោះ គ្រឿងអង្គមទៅមកណា មកនុកនេះនៅនេះទៀត។ អញ្ចឹងអីវ៉ាន់ទៅមកចូលស្តុកមកណា រៀងយូរតិច សារនេះសារមុនអីវ៉ាន់លឿននឹង សារហ្នឹងអីវ៉ាន់ជាង20ថ្ងៃមកម្ដង សារមុនតែ10ថ្ងៃទេ។ នេះត្រូវតម្លើង3000នេះតិចគុណបងចោះ សេរីក្រោយសេរីថ្មីមកដៃក្រាស់ល្អមែនទេណា សេរីក្រោយ3000 អានោះនៅខាងទៅខាងកំពង់ធំ ខាងស្រុកសណ្ដានសណ្ដានកំពង់ធំហ្នឹង ហើយអាមីនេះទៅខាងកចេះ ខាងតំបន់ភ្នំខៀវណា ផ្សារភ្នំខៀវ អានឹងភ្លីមីក្រូខាងក្នុងមកកំពង់ចាមទៀត បាទ ជាមួយ mixer ក៏មានដែរ នេះ mixer ភ្លីជាប់ អានេះទៅមកដល់ទៅមកដល់ អញ្ចឹងបងប្អូនដែលចង់តម្លើងចង់ជួសជុល អាចទំនាក់ទំនងខាងបងប្អូនបានតាមរយៈលេខ3ខ្សែខាងក្រោម ឬក៏chat ទៅ page បានបងណា ហើយបងប្អូនដែលចង់ add Telegram add Telegram 015 015 807 616 ហ្នឹងមាន Telegram ហ្នឹង។ បាទ អញ្ចឹងអរគុណច្រើនបងប្អូន មានចំណាប់អារម្មណ៍អាចទាក់ទងបានតាមរយៈលេខ3ខ្សែខាងក្រោម ឬក៏chat ទៅ page បានណា។ បាទ អរគុណច្រើន។